បងថបងចាំយើងខ្ញុំបានទេ ថ្ងៃមួយនេះខ្ញុំបានទៅនៅភូមាដើម្បីជួយបងឲ្យគេចផុតពីបញ្ហាព្រំដែនដែលបងត្រូវគេរិះគន់រឿងត្រូវការចរចាជាមួយជនជាតិភូមាដើម្បីសន្តិភាពកាលនោះខ្ញុំភ្លាមទេហៅនេភីដសូមជួបលោកជំទាវអង្សានសុខជីភ្លាមតែម្ដង ក្នុង feed social media មានតែរឿងខ្ញុំបត់បាំងរឿងអាស្រាវរបស់បងតែម្ដងខ្ញុំធ្វើបានទាំងអស់អ្វីក៏ដោយដែលធ្វើឲ្យបងពិបាកនោះខ្ញុំធ្វើបានអាណាមួយណាដែលវាហ៊ានតវ៉ាថាខ្ញុំនឹងបងធ្វើទិស្ដីសុំកំណិត conspiracy theory ពួកវានោះហ៊ានណាស់វាដឹងទេអានេះជាអ្នកណាខ្ញុំដឹងខ្លួនតាំងពីតូចដល់ធំថាខ្ញុំមានសត្វកំណើតជាសដាច់ឥឡូវនេះពួកជ្រុលនិយមវាពេញស្រុកខ្ញុំបងក៏ដូចដែរ។